បងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលទស្សនភាពព្រះវិហារកំពុងតែលិចទឹកចឹងយើងដឹងថាតើការលិចទឹកហ្នឹងវាជាឧបសគ្គប៉ុណ្ណាសម្រាប់ប្រជាជនយើងហើយវាមានវិបត្តិប៉ុណ្ណាដែរចឹងយើងទៅមើលទាំងអស់គ្នាអានេះវាជាគ្រោះធម្មជាតិយើងមិនអាចទៅបន្ទោសនរណាបានទេដូចជាជីវភាពក្នុងការរស់នៅប្រចាំថ្ងៃវាជាបំផុតពីបញ្ហាហ្នឹងហើយចឹងហើយមើលអានេះទូកគេសម្រាប់ជិះឆ្លងទឹកនៅពេលទឹកជំនន់ទូកនេះមានឈ្មោះវាដែរអត់មានឈ្មោះទេទូកឯងដែរទូកណាគេអូតំណងណានេះបងប្អូនតំណងហ្នឹងគេមានកន្លែងគេអង្គុយកន្លែងគេត្រឹមត្រូវគេហ្នឹងណាហើយមកទឹកនឹងដាច់កន្ទុយភ្នែកប៉ិតដូចមានអារម្មណ៍ថាសប្បាយដែរជិះលេងទឹកដូចអូបើជិះលេងទៅកដាលអីទៅមានអារម្មណ៍ថាខ្យល់ច្រើនហ្នឹងណាអូនោះមួយគេជិះនោះណាគេនោះអូនោះតំណងដែរគ្មានណាចែកអំណោយឲ្យទេចែកតែស្រីមួយក៏កាត់អស់ចិត្តដែរអស់ចាដែរកាត់ក៏ដែរស្រីនោះមិនយកមកធ្វើអីទេយកមកកាន់ដាំបាយហូបណាតំណងនោះអត់ពេលអញ្ចឹងទៅដូចស្រាចោផ្លូវទឹកដូចយើងដូចដើរហ្មងក៏សប្បាយមួយយ៉ាងដែរណាចូលតំណងអូប៉ូលីសជិះទូកដើរមើលប្រជាពលរដ្ឋអត់ពេលអាវភ្លៀងវាចាត់លេចគួរតែមានអាវភ្លៀងអាពងអ្នកមួយទៅនោះបើគូសប្បាយលឺបងនោះក៏ស្រែកថាអត់ចែកអំណោយថាបានស្រីតែមួយក៏បានអត់ពាក់អាពងអញ្ចឹងលេចទឹកអីហ្នឹងឥឡូវជីចិត្តនេះដែរបងជីចិត្តហ្នឹងហើយអូមើលនោះតំណងនោះទៅចូលទៅមុនបាយទៅមុនខ្ញុំបិចចាប់ទៅពាក់ជើងទៀតនេះអាឡែមិនអាវពាក់បានទេអាវឯងមុននេះបានពាក់បានទេណែកាត់ដោះស្រាយទៅតាមអ្វីដែលកាត់អាចដោះស្រាយបានចូលដំណងណាគួរសំណងនឹងធម្មតាបាត់ទឹកអញ្ចឹងនឹងឲ្យមើលទស្សនភាពទាំងអស់នេះហើយជួយផ្ដាំដល់ឪពុកម្ដាយផងបើសិនជាក្មេងៗកុំឲ្យសូមមកលេងទឹកខ្លាចក្រែងលោធ្លាក់ទឹកធ្លាក់អីអាចនឹងលិចអាចនឹងលងអីណាយើងបកការជាយថាហេតុទៅនឹងដល់ឆ្លៀតធ្វើអាជីវកម្មស្ងោធ្វើផ្អែមធ្វើអីទៀតណានេះត្រី Con vô một cha
con nhom một nhà này ចាមិនផកខ្លួនឯងទេ ô tầm nổ យកផ្ញើឲ្យហាឲ្យ cho nên chuyện tức lịch nó nó nhà trai thiệt អញ្ចឹងបានថានឹងពលទុកខ្លួនឯងទិញត្រីគេ3រកមើល ô trai bay của mình គាត់ទឹកលិចប៉ុណ្ណឹងខ្ញុំមកបានណយគេមិនខឹងណាអញ្ចឹងខឹងមិនតាអត់ដល់លេខលើចាស់ទឹកលិចណាស់ខ្ញុំអត់លេខលើចុះអត់មាន